Hello, chị đẹp xưa bà con. À, cơn phăng, cái này kia ngày Tết. Khai đập pi ấy, khai đập pi tị buôn nằm ở vì quân và phải pi. Ngày này bà ngay cái bàn tay thích chạy. Okay. Hello, bà con dân bà mở chuộc chùm. Được bàn đá hơi. Okay. Yo, slang yo. Nè, dây người ta thêm nôm mà chạy. Phần ăn miền xăm chứ đúng cái miền xăm chạy như nôm cơm. Mẹ anh chị. Hello bọn. Mày hay. Mày ở đây đi. Ở đây thì bọn. Thoải mái đấy. Thoải mái. Thưa chị á. Còn chó là sao ấy thế? Chó là mỏ. Nà khăn mất à? Mất à, tập quần. Sao là bạn đi sao này? Dạng bay dạng buôn đi sao? Ốc nhà hay sao là bạn mày về nhỉ? Ok, vậy là tiền nè. Nè, thank you tam vị video nè. Ok. Miền nông chết, miền nông chết. À, con dây. Cần phăng bằng phần dân bàn màu dây cặp thêm đồn chạy cho nè. Ôn nè, bà thật đó
នៅក្នុងឡានចឹងហើយទៅអូអត់ដឹងរឿងបើស្ដីខ្ញុំអត់ដឹងកាត់ birthday ណាជិះខ្ញុំអ្នកខលចឹងអឺអត់ដឹងរឿងអូអត់មានអ្នកឲ្យពាក់ Christmas សិនដល់ Happy birthday Happy birthday អត់ដឹងរឿងដែរនេះជិះឡានមួយនេះអត់ដឹងរឿង birthday ដែរប៉ុន្តែអឺមុខស្អាតតើដាក់គ្រីមទៅឲ្យស្អាតតែកុំអោយអូយអើកូនប្រអងអីឯងទីកូនប្រអងចឹងឯងឈឺមយូរឯងអើអាថាគេធ្វើបេះដូងខ្ញុំត្រៃរស់ព្រះចាញ់មក3អង្គទៅខាងមកបាទនេះអត់ត្រង់មក210ដូចចាំទៅយកបាទដាក់ចូលឲ្យកូនអា check in check អីហើយបានជុំមកឡើងដល់ម៉ោង4ហើយមើលទៅតាំងទៅដល់ម៉ោង210អានឹងទៅគាត់យើងជួយយ៉ាប់នឹងរੂបានទៅគាត់អត់ចេះអត់ដឹងអីចឹងទៅតាមអ៊ីនធឺណិតគាត់អាចចុចខ្ញុំគាត់អានំគុំជួយរើនឹងគេនិយាយទៅគាត់ទៅឡាយអើអីអូនគាត់ទៅគាត់ទៅឲ្យចាអាចធ្វើការពី4ទៅយកឬមួយបោអត់ទៅហោះមកឲ្យទៅវិញទៀតបានសំខាន់ជុំគាត់ប្រហកទៅបាទយើងមើលតែគេយើងដល់ឡើងមានកាណាដាឬក៏ United States ក៏អីប្រដាយមើលទៅតាមនោះយើងដាក់ឲ្យបានបាត់យុទ្ធទៅហើយមកទីដាក់នៅនឹងមកប្រហែលបើកហូបប្រហែលដល់ឡាយមានមុតឆាវមួយអូខេអាមេរិកាំងអាមេរិកាំងគេចាប់ចាញ់ហើយយើងតិចទៀតចូលម្ដងត្រូវហើយបាទតោះក៏គាត់សុំចិត្តចាំបាទរាប់ពីម៉ូដែលលេងចាំបើរីម៉ូតនេះលេងចាំដើរតាមមួយតើពេលនៅអាតាទៅពេលជាខ្ញុំឃើញមកភាពមួយអាយុ58ដែលដឹកខ្ញុំគិតអារុគាត់ទៅទៅភាពអាយុ57មានភាពទៅ Manchester ហ៎អរេភាពនៅក្រៅរងកុនក្រៅរងកុននេះក៏ស្គាល់យ៉ាខ្ញុំស្គាល់ទាំងម៉ែទាំងអីខ្ញុំខ្ញុំក៏ស្គាល់ឈ្មោះភាពខ្ញុំគេគេមកយកចូលកន្លែងដាក់គេGood morning, sir. Good morning. He didn't hear you. រៀងអូខេអាមេរិកាំងគេចោះហើយគេជាដល់វេនយើងដល់ទៅម្ដងបាទប្រមាណ1ម៉ោង2ដុល្លារហើយលើកឡើងប្រមាណម៉ោងហើយស្លាប់បាត់ទៅហ
ឲ្យដូចសតតែយើងអត់ដើម្បីធ្វើវិការខ្ញុំគ្រប់ធ្វើទេអង្គុនព្រះអង្គយើងដល់ម៉ោងយើងឡើងទៅឡើងទៅលើហើយដល់ម៉ោងឡើងទៅព្រះវិហារបានចូលមកក្នុងព្រះវិហារហើយហើយយើងក៏អរគុណព្រះអង្គយើងតិចទៀតបងប្អូនក៏រៀបចំ system នេះគេហើយជ្រាបលាប៉ុណ្ណេះសិនហើយតិចទៀតតាមយើងជួបគ្នាGood morning, sir.
ទៀនប្រជារៀងលាបាយ